ខ្ញុំសុំពុកម៉ែបងប្អូនមួយបាទសុំរឿងមួយ បាទ ជួយ share វីដេអូហ្នឹងដើម្បីបងបងវីរៈកងទ័ពបាទជាពិសេសនេះបងប្អូនបងប្រុសបាទសុកសវណ្ណ បាទ ដែលជាអតីតកីឡាករបដាល់ជើងចាស់បាទឥឡូវគឺជាវីរៈកងទ័ពជួរមុខបាទដែលកំពុងតែខ្វះខាត បាទ ហើយຕົកទូនទូនតែម្ដង បាទ ហើយខ្ញុំលើតំណែងពីបងស្តង់ដា បាទបាទ បាទបាទបងស្តង់ដាដែលគាត់តែងតែខ្នះខ្នែងតែងតែព្យាយាមបាទในការរកបាទគឺកីឡាករដែលគាត់ខ្វះខាត បាទ មិនថាកីឡាករគឺក្លឹបខ្វះខាតហើយឥឡូវនេះគឺបងសុកសវណ្ណមិនត្រឹមតែជាអតីតកីឡាករទេ បាទបាទ គឺជាវីរៈកងទ័ពដែលកំពុងតែប្រឈមនៅបាទ នៅ ជួរមុខ តំបន់ក្តៅ បាទតំបន់ក្តៅ ក្តៅ បាទការពារបន្ទាត់ព្រំដែនរបស់យើងជាមួយនឹងចៅឈ្លានពាន បាទ ឥឡូវហ្នឹងគឺគាត់កំពុងតែមានទុកជាទម្ងន់បាទជាក់ស្ដែងរាល់ថ្ងៃហ្នឹងគឺបើនិយាយពីការខ្វះខាតគឺគ្រប់បែបយ៉ាង បាទ គាត់អត់មានបានត្អូញតែត្អូញអីទេប៉ុន្តែនេះបាទបងស្តង់ដារដឹងដំណឹងទៅក៏ធ្វើការប្រកាសបាទស្វែងរកគីឡូមានការជួយឧបត្ថម្ភ បាទបាទបាទ បាទពីម្ចាស់ជំនួយផ្សេងផ្សេងបាទឥឡូវនេះគឺក្រុមហ៊ុនកំណត់សម្រាប់បាទអញ្ជើញក៏មកដល់ក្រុមហ៊ុន បាទ បាទជើញមកដល់ក្រុមហ៊ុនបានតាមរយៈបងស្តង់ដែរបាទមកដល់ក្រុមហ៊ុនអ្វីដែលមកដល់ក្រុមហ៊ុនហើយរឿងយើងស្ដាប់នៅក្នុងវីដេអូ បាទបាទ បាទមួយផ្នែកវេទនាមួយផ្នែក បាទ ប៉ុន្តែឥឡូវនេះគឺស្ដាប់ហើយកាន់តែវេទនាទៀត តាម បាទ ពិបាកទៀត បាទគ្មានដីគ្មានផ្ទះហើយរ ដៃ ត់ ឯនោះដួលបាក់ដៃ បាទ ទៀត ម្ដាយដួលបាក់ដៃហើយ បង បង ស្រី ស្រី បាទដឹកស្បៀងគេទៅឲ្យកងទ័ពនៅជួរមុខឯនោះភ្លៀងមករអិលដួលបែកចិញ្ចើមដេ21ធ្នេទៀត បាទ បង បាទបង បាទ បាទហើយអ្វីដែលពិបាកទៀតនោះគឺបងដីបងដីឡូ បងដីឡូ បាទបងដីឡូ 3ឆ្នាំហើយអត់តដាច់ទៀត បាទ7 3ត្រូវបង8ឆ្នាំ បាទ ឥឡូវបងបាន7ឆ្នាំហើយ បាទ7ឆ្នាំ 7ឆ្នាំជាងហើយឬតែលុយនៅសល់600ដុល្លារទៀតត្រូវដាច់ទេ បាទ បាទឥឡូវនេះគឺអត់មានលទ្ធលទ្ធភាពបងតាំងពីចេញទៅជួរមុខ 3ខែហើយអត់មានអត់មានបានបងឲ្យគេទេ បាទ បានបង ហើយឮដំណឹងថាម្ចាស់ដីគាត់ចិត្តធေါ်ដែរ បាទ បាទ បាទគាត់អត់បានបានលក្ខណៈថាបខំឬក៏អត់បានដាក់ទុកពុកនេះទៀមទាទេគឺចាំមកវិញមានចាំបងចោះចោះ បាទ អញ្ចឹងគឺទឹកចិត្តបាទគឺបងម្ចាស់ដីឡូបាទគឺខ្លាំងមែនទេដីនឹងនៅចិត្តក្លឹបលោកគ្រូធុនសភា បាទបាទ បាទបាទ បាទ អញ្ចឹង ឥឡូវឥឡូវជាបងសុំសួរបងសុវណ្ណតិច បាទ ណា បាទ តាមរយៈវីដេអូនេះឃើញពុកម៉ែបងប្អូនតានេះគាត់បានមើលដែរហើយអរគុណបងគេ បាទបាទបាទ ក្រុមហ៊ុនកំណត់សម្រស់ដែរដែលបានផ្ដល់ឱកាសឲ្យខ្ញុំបាទក៏ដូចជាកីឡាករសុកសុវណ្ណបានមកដល់ទីតាំងក្រុមហ៊ុនកំណត់សម្រស់ផ្ទាល់តែម្ដងអញ្ចឹងពុកម៉ែបងប្អូនប្រហែលជាចង់ដឹងថាបងសុកសុវណ្ណបច្ចុប្បន្ននេះមានកូនប្រមាណមានកូនប្រមាណអ្នកដែរបង ខ្ញុំអឺ បាទបាទ បង តោះមកបាច់ស្ពេសទេមក បាទបាទបាទ កូនអស់4នាក់បង 4នាក់ កូន4នាក់ កូន4នាក់ បាទ បច្ចុប្បន្ននេះកូនបងនៅរៀនទាំងអស់ឬក៏មិនដែរ កូនខ្ញុំនៅរៀនទាំងអស់បង រៀនទាំងអស់ បាទ ចុះបន្ទុកគ្រួសារការចាយវាយមកចប់អីប្រពន្ធបងធ្វើការអីដែរ កូនខ្ញុំអត់ធ្វើការទេគឺខ្ញុំអ្នករកតែម្នាក់ឯង រត់តែម្នាក់ឯង បាទ បច្ចុប្បន្នបន្ទុកគ្រួសារបងម្ដាយបងនៅជាមួយបងដែរ បាទម្ដាយខ្ញុំគាត់ទៅវិញទៅមកទៅវិញទៅមក អូ បង ទៅវិញទៅមកដែរ បាទ អញ្ចឹងមានន័យថាប្រពន្ធបងអត់ធ្វើអីទេកូនរៀនទាំង4 បាទ មូលហេតុដែលប្រពន្ធអត់ធ្វើអីដោយសារអីបើ ដោយសារអីដែរបងបានបានគាត់អត់ ប្រ ធ្វើការ ពន្ធខ្ញុំគាត់នេះវះកូននេះ វះកូន ពេលនេះ អូ ចាប់អារម្មណ៍មក បាទ ឈឺឈឺរហូតអូ អូមានបញ្ហារហូតអញ្ចឹងមិនអាចធ្វើការឲ្យបានទេ បាទធ្វើការធ្ងន់នោះគាត់ចាប់ដល់ចុកចុកហ្នឹងដល់ដល់នេះតែចុកទៅគឺនាំទៅពេទ្យជួយនាំទៅពេទ្យហើយអស់មិនតិចទេខ្ញុំនាំទៅពេទ្យអស់4 500 7 800ឡូខ្ញុំទៅពីវីដេ ហើយចុះបងក្រៅពីបដាល់ទៅបងធ្វើអីផ្សេងទៀតទេ ខ្ញុំក្រៅពី តែ បដាល ក្រៅក្រៅពីកងទ័ពក្រៅពីកងទ័ពទៅ ក្រៅពីកងទ័ពផងវាយបដាល់ផងរត់កង់3ផង អូបាទ3មុខតែឯង បាទ បាទ ហើយចុះដល់ពេលឥឡូវមានសង្គ្រាមមកឬថាបងអត់បានវាយបដាល់នេះចូល3ខែ បាទ ចូល3ខែហើយ បាទ រត់កង់3ក៏អត់បានរត់3ខែហើយដែរ បាទ ហើយចុះការចាយវាយអីប៉ះពាល់ខ្លាំងទេសម្រាប់ជីវភាពបង ការចាយវាប៉ះពាល់ខ្លាំងណាស់បងហើយណាមួយអឺខ្ញុំបានអឺបងហ្នឹងគាត់អឺជួយកិនស្រូវគាត់បានស្រូវជួយកិនស្រូវតិចតិចផ្ញើយកមកបងទី1បងទី2ហើយបានពុកម៉ែបងប្អូនមួយចំនួន គាត់ជួយម្នាក់ពី20000យូរទៅ 20000 20000ហើយរហូត ហើយការការជួយលើថាយើងយើងសួរមុនណាបង បាទ លើគាត់ថារយៈពេល3ខែបានលុយប្រហែលកតុង50ម៉ឺន 50,000 50ម៉ឺនអញ្ចឹងគឺបានដោះស្រាយឲ្យកូនរៀនប្រពន្ធអីចឹងទៅ បាទ បាទ ឥឡូវហ្នឹងគឺចេះពុកម៉ែបងប្អូនណាចង់សុំពុកម៉ែបងប្អូនឥឡូវខ្ញុំសុំតម្លាក់ជួអកូនរបស់គាត់ បាទ នៅក្នុងវីដេអូហ្នឹងតែម្ដង បាទបាទ ទាំង page របស់ខ្ញុំទាំង page បងស្តង់ដែរ បាទឯងខ្ញុំពីរខ្ញុំដាក់ទៅទាំងពីរ បាទបាទ បាទ សង្ឃឹមថាពុកម៉ែបងប្អូននឹងជួយគាត់ម្នាក់1ដុល្លារ2ដុល្លារក្តីដើម្បីឲ្យគាត់ហ្នឹងគឺអាចនេះ បាទ លែដីរបស់គាត់អាច ដីរបស់គាត់ ប្រាច់ដីទៅបានដី បាទ បានដីគីឡូបានលែ ហើយថ្ងៃមុខទៅអាចមាន បាទ ដីជាតំណុំអីនៅ បាទបាទបាទ បាទបច្ចុប្បន្ននេះនៅផ្ទះ នៅផ្ទះជួល បាទ ហើយផ្ទះជួលមុនណាគឺវាពិបាកលែណាថាបើយើងនិយាយទៅ កូន4 កូន4ហើយប្រាក់ខែគាត់បង់តែផ្ទះជួលវាចង់អស់ទៅហើយ ចុកទៀត បាទបាទ ហើយម្ដាយនោះក៏ឈឺទៀត បាទ ប្រពន្ធក៏ឈឺទៀតទៅមិនរួចទេពុកម៉ែបងប្អូនទៅមិន អញ្ចឹងគឺសង្ឃឹមថាពុកម៉ែបងប្អូនអាណិតបាទលែណាអាណិតនឹងលើកកម្លាំងចិត្តទៅកាន់វីរៈកងទ័ព បាទបាទបាទ បាទវីរៈកងទ័ពដែលគាត់យកសាច់ស្រស់ឈាមស្រស់យកទៅពីងនិយាយយកទៅពីង ពាំងគ្ ទ្រូង រាប់ ពាំងគ្រាប់ បាទ បាទដើម្បីឲ្យយើងរស់នៅដោយសុខសាន្តដេកសិតជាបាន បាទបាទ អញ្ចឹងណាអញ្ចឹងគាត់ហាក្តៅហាភ្លៀងគាត់មិនដែលត្អូញត្អែមិនដែលរុញរាមិនដែលចុះចាញ់ទេ បាទ គឺតតាំងជាមួយសត្រូវឈ្លានពានអញ្ចឹងក្នុងនាមជាប្រជាពលរដ្ឋដូចខ្ញុំដូចបងស្តង់ដែរ បាទបាទ បាទដូចបងស្តង់ដែរគាត់តែងតែគៀងកតែងតែប្រកាសបាទស្វែងរកជំនួយហើយខ្ញុំថ្ងៃនេះក៏ខ្ញុំមានការឧបត្ថម្ភជូនបាទបងសវណ្ណបាទតប្រាក់ចំនួន1លានរៀលដែរបាទ1លានរៀលប៉ុន្តែលើតែបបាអញ្ចឹងខ្ញុំថែម50ម៉ឺនទៀតអញ្ចឹងបាទ1លាន50ម៉ឺន បាទ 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 អរគុណបង បាទបាទបាទ ច្រើន 1លាន50ម៉ឺន សប្បាយ ដើម្បី ចិត្តមែនតើ ដើម្បីឲ្យបងបានយកទៅប្រើការតាមអ្វីដែលគាត់ប្រើការចោះព្រោះទឹកចិត្តគ្រួសារកំណាប់សម្រស់គឺទៅលើវីរៈកងទ័ពគឺខ្លាំងខ្លាំងមែនទែន បាទ ពាក់ព័ន្ធនឹងអាវក្រោះឲ្យបងដូចជាអត់មានអាវក្រោះនៅ ខ្ញុំមានអាវក្រោះមួយដែរ អមានមួយអាវអីអញ្ចឹងបាទគឺបងបងវីរៈកងទ័ពពីច្រើនគាត់អត់អញ្ចឹងក៏ក្រុមហ៊ុនតែងតែផ្ដល់ជូនឥឡូវបងមានហើយអូខេអត់អីទេអញ្ចឹងខ្ញុំជូនតែប្រាក់1លាន50ម៉ឺនហើយចាំមើលបើលក្ខណៈថាក្រុមហ៊ុនកំណាប់សម្រស់យើងលក្ខណៈថាការជួយផ្ទះជួយអីហ្នឹងណា បាទបាទ បាទយើងឥឡូវគឺគម្រោងទី2យើងជាមួយនឹង ព្រឹសជាតិ ព្រឹងសជាតិអញ្ចឹងអត់ទាន់សម្រេចថាគម្រោងទី3ទៅណាទៅណីទេ បាទ ប៉ុន្តែគម្រោងដីគង់ហើយឥឡូវត្រូវទៅទៀតទេ បាទត្រូវ ថ្ងៃ6ហ្នឹងគឺគង់ ថ្ងៃ ហើយ 6គឺខ្ញុំ បាទ បាទខាង បាទ ស្តង់ដារជាមួយបងប្រុសហែមបាទ បាទបាទ ក្រុមការងារកំណត់សម្រស់នឹងចុះទៅដល់ខេត្តកំពង់ធំ បាទ ដល់ទឹកដីនៃផ្ទះរបស់កីឡាករគង់ហើយ គង់ហើយបាទ ដែលផ្ទះរបស់គាត់ហ្នឹងមិនមែនផ្ទះ មិន ខ្លួនឯងទេ ទេបាទ ដូចជារោងមួយនៅលើដី គេហៅថាកញ្ចុះ បាទដូចជា បាទ កញ្ចុះនៅ បាទ រមណីយដ្ឋានភ្នំសន្ទុក បាទបាទ នៅភ្នំសន្ទុក បាទ ហ្នឹងទេហើយពុកក៏ពិការ បាទ ណាអូនិយាយរួមទៅក៏បាន បាទ តែទោះបីជាយ៉ាងណាក៏ដោយក្រុមហ៊ុនកំណត់សម្រស់មិនបោះបង់ចោលបាទ បាទ អ្នកដែលជួបការលំបាកពិត បាទ ប្រាកដ បាទបាទ បាទបាទ អញ្ចឹងខ្ញុំសូមជូនទៅប្រាក់ទៅបង បាទពុកម៉ែបងប្អូន បាទ បាទក្រុមហ៊ុនកំណត់សម្រស់និយាយពិតធ្វើពិតជួយពិតបាទទៅដល់បងបងវរៈកងទ័ពដែលជួបការលំបាកដូចបងប្រុសសុកសវណ្ណចឹងឥឡូវនេះឃើញថាបងប្រុសហែមបាទទី2កំពុងតែរាប់លុយដើម្បីបាទប្រគល់ជូនដល់វរៈកងទ័ពរបស់យើងតែលុយហ្នឹងមិនមែនបានខ្ញុំទេតែខ្ញុំសប្បាយចិត្តជាងបងទៅទៀត អូខេបងនេះ1លានបាទបាទបាទហ្នឹងបាទ1លាន ខ្ញុំមិនសប្បាយចិត្តណាពុកម៉ែបងប្អូនណាខ្ញុំសប្បាយចិត្តមែនតើតែម្ដងបាទនេះឃើញថាបានដល់បងទៅបងគាត់យកទៅ បង ដោះស្រាយ 50ម៉ឺនទៀតបាទ1លាន50ម៉ឺនបាទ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 អរគុណបាទបាទបាទ ភាពរីករាយសប្បាយចិត្ត បាទ អញ្ចឹងឃើញថាបានថវិកាឧបត្ថម្ភតបងបានតែមួយលានហ្នឹងនិយាយពីបងគាត់ឆាតមកខ្ញុំគាត់អគាត់ណាគាត់អគាត់សប្បាយគាត់ដល់ពេលមកដល់បានមួយលានកន្លះបងមានអារម្មណ៍បែបណាដែរ អត់មានអារម្មណ៍សប្បាយ សប្បាយណា បាទ ហើយល្ងាចមិញឆាតមកខ្ញុំផងបងខ្ញុំសប្បាយចិត្តណាស់បានបងគាត់ឧបត្ថម្ភគាត់ហៅមកអញ្ជើញមកដល់កន្លែងក្រុមហ៊ុន បាទ តាមដែរមានទេបាទអត់ដែរមានទេមុនណា អត់ដែរបង អត់ដែរមានទេបាទនេះពុកម៉ែបងប្អូនណាម្ចាស់ខ្សែក្រវ៉ាត់ស្រាប៊ីលីអូ បាទ បាទនៅប៉ុស្តិ៍បាយ័ន បាទ ប៉ះជាមួយឡាវចន្ទ្រាបានជើងឯករងកណ្ដោះមួយទៀតអញ្ចឹងខ្សែក្រវ៉ាត់លីអូពីរដងបងបានជើងឯកម្ដងបានជើងឯករងម្ដងមែនអត់ មុនដំបូងអឺ ជើងឯករង ជើងឯករងប៉ះឡើងចន្ទ្រានៅអឺប៉ុស្តិ៍ CTN C CTN បាទបាទ តមកវាយ ហេ PNN ខ្សែក្រវ៉ាត់ស្រា អត់ ប៊ីលីអូ ទេអត់ទេប៉ះ CTN CTN បាទ បាទហើយដល់ពេលក្រោយមក ហើយមកប៉ះឌីអូនៅបាយ័ន បាយ័នប៉ះជើងចៃដែន បាទបានលេខបានលេខ1នោះ បានលេខ1 5000កាលកាលនោះប្រហែលដែរ បាន2500ដុល្លារ 2500ដុល្លារហើយចុះមួយទៀត ហើយចេញមកវាយលេខ3វាយលេខ3នៅប៉ុស្តិ៍ CNC វាយអាគូគូជុលបង គូជុល គូជុលបានលេខ3 បានលេខ3 នឹង ទៀត ជាមួយជាមួយវគ្គចេនេះណា បាទវាយមកសេរីក្រោយ បាទ អញ្ចឹងមានន័យថានៅក្នុងអាជីពបងបងបានជើងឯកពីរដងមកណា ជើងឯកពីរដងហើយ បាទ អឺ ជើងឯករងម្ដងជាមួយឡាយ ជើងឯករងម្ដងហើយពីរដង យូរដែរ ហើយជាមួយឡាយចន្ទ្រាឡាយចន្ទ្រាកំពុងពេញ ឡើង ឡើង ឡើងគីឡូ60ពុកបើបងវាយស្វាត់ស្វាញកណ្ដោះ ស្រុកខ្មែរគឺគីឡូ60មានណាស៊ីឡាយចន្ទ្រាទេ វគ្គខ្វែងមួយពីនីណាហ្នឹងខ្ញុំចាញ់ថៃបានបានលេខ3 បាទលេខ ហើយចេញពីកម្មវិធីហ្នឹងពីអាកូជុលហ្នឹងខ្ញុំទៅវាយពីណាត្រីសមងអូត 3បាទ គឺបានលេខ1 បាទលេខ1ពៀន បាទបាទ អធិរាជសមងអូត5000ប្រហែលកណ្ដោះ កាលហ្នឹងបាន4000ដុល្លារ អូបាទជើងឯកពីរដងពុកម៉ែបងប្អូន ឥឡូវចេះបងមានអីអរគុណទៅដល់ក្រុមហ៊ុនកំណប់សម្រស់ហើយមានអីនិយាយទៅកាន់ពុកម៉ែបងប្អូនយើងទេដែលបានកំពុងតែទស្សនាវីដេអូតាមរយៈ page ជាច្រើនបាទដែលបានធ្វើការផ្សព្វផ្សាយហើយពុកម៉ែបងប្អូនគាត់អាចចូលរួមជួយបងបងមានអីថ្លែងអំណរគុណទេទៅដល់ក្រុមហ៊ុនកំណប់សម្រស់និងពុកម៉ែបងប្អូនទេ បាទខ្ញុំសូមអរគុណ បាទ បង បាទបាទបាទ បង បាទ បាទ អរបានជួយ ក្រុមហ៊ុនកំណប់សម្រស់ ក្រុមហ៊ុនកំណត់សម្រស់បានជួយឧបត្ថម្ភដល់ខ្ញុំក្រុមគ្រួសារ បាទ ទាំងម្ដាយខ្ញុំនិងខ្ញុំនិងបងថ្លៃស្រីរបស់ខ្ញុំ បាទ អូនៅចែកម្លែកទៅក្នុងទៀត តែគឺខ្ញុំគាត់នេះដែរគឺបងបងថ្លៃរបស់គាត់ដែរបងបងថ្លៃគាត់ដែរឌូលហ្នឹងណាខ្ញុំក៏ជូនទៅ20ម៉ឺនអាហ្នឹងគឺបងបងជូនគាត់ចោះលុយនេះណា20ម៉ឺនបាទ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  ពេលដែលខ្ញុំជាមួយបងមកដល់មុខក្រុមហ៊ុនបងខ្ញុំបានសួរគាត់ថាបងបានលុយឧបត្ថម្ភប្រមាណគាត់ថា51ម៉ឺនគាត់ថាគាត់អត់យកខ្លួនឯងទេលុយហ្នឹងគាត់ចែកម្លែកទៅខ្ញុំនេះចង់ទឹកភ្នែក បាទបាទ លក្ខណៈថាគាត់មានទឹកចិត្តមួយក្នុងការចែកម្លែកទោះបីជាគាត់ក្រលំបាកមិនក៏ដោយគាត់នៅចង់ចែកម្លែកទៅបងថ្លៃគាត់ឯណោះ បាទបាទ ដោយសារបងថ្លៃគាត់ឯណោះបែកចិញ្ចើមដេ21ថ្ងៃដោយសារតែកងទ័ពទៀត បាទបាទ គាត់ដឹកស្បៀងគាត់ដឹកអង្គគាត់ដឹកមហូបអាហារ បាទ បញ្ជូនទៅឲ្យកងទ័ពជូនមុខទៅល្អ បាទបាទ បែកចិញ្ចើម21ថ្ងៃហើយអញ្ចឹងថាវិការហ្នឹងបងមានកម្រោងជូនទៅខាងនោះថែមទៀត ជូនទៅគាត់ អូ ឥឡូវចេះខ្ញុំខ្ញុំសូមកាត់បងតិចដោយសារ បាទ តែយើងចង់បញ្ជាក់ឈ្មោះប្រកប បាទ ជាមួយ QR code នៅ បាទ ក្នុងវីដេអូហ្នឹងដើម្បីកុំឲ្យមានការភ័ន្តច្រឡំ បាទបាទ បាទឈ្មោះបបងនៅ QR code ឈ្មោះឈ្មោះសុកសវណ្ណតែម្ដងឬមិន ឈ្មោះសុកសវណ្ណមក សុកសវណ្ណតែម្ដង អូ បាទអញ្ចឹងពុកម៉ែបងប្អូនណាពេលដែល scan មើលគឺឈ្មោះសុកសវណ្ណបងប្អូនបាញ់ចោះ បាទ របស់គាត់ហើយ បាទ បាទគឺបងប្អូនមើលផងណាពេលដែល scan ទៅកុំឲ្យថាមានការភ័ន្តច្រឡំ បាទ អញ្ចឹងដើម្បីអីដើម្បីថាបញ្ជាក់ភាពស្អាតស្អំរបស់ក្រុមហ៊ុនកំណត់សម្រស់ បាទ អត់រៀងអង្គាសមកចូលកង់ឬក៏ខ្លួនឯងទេ បាទខ្ញុំខ្ញុំខ្ញុំឈប់ បាទ ហើយ បាទបាទ ពីព្រោះអីពី បាទ មុនខ្ញុំធ្លាប់រែងអង្គាហើយ បាទបាទ ខ្ញុំបានរៀងនាមណា បាទ ឈ្មោះសពបរោះជន បាទ សូម្បីតែ50សេន20សេនខ្ញុំទៅសេទាំងអស់តែ បាទ នៅមានបងប្អូនយើងមួយចំនួនគាត់ថា គាត់យល់បាទ រៃបានថវិកាតិចយកខ្លួនឯង បាទបាទបាទ អត់ទេពុកម៉ែបងប្អូននេះនិយាយមុខអំពូលនេះ បាទបាទ មួយសេនលុយខ្មែរ បាទ មួយសេនលុយដុល្លារក៏ខ្ញុំអត់ត្រូវការ បាទ ដែរពី បាទ ការរៃអង្គាសអញ្ចឹងពុកម៉ែបងប្អូនណាបាទគឺ បាទ ឈ្មោះបងប្រុសសុកសវណ្ណហើយ បាទ អរគុណម្ដងទៀត បាទបាទបាទអរគុណ ឲ្យតានាំមកហើយបងប្រាប់ខាងបងជួយខ្ញុំនេះអូសប្បាយចិត្តហ៎រីករាយ បាទ ហ៎ ពុកម៉ែបងប្អូនគឺទឹកចិត្តបងស្តង់ដាគាត់មិនដែលចង់បានមិនដែលជាទៀមទាអីទេសូម្បីតែទៅជួយនេះទៅជួយនៅខាង ជាំសាន ជួងកសាននៅខាងព្រះវិហារបងខ្ញុំថាបងបងឯងបាច់ខ្វល់អីទាំងអស់ទៅមួយខ្ញុំខ្ញុំអ្នករ៉ាប់រងការហូបចុកការធ្វើដំណើរការស្នាក់នៅគាត់ថាគាត់លៀសចិត្តណាស់ទោះតែគាត់ជួយចេញតាមបាច់ទេបងបងឯងរកបានមួយផ្នែកប៉ុណ្ណេះទេតែខ្ញុំមានទំហំធំដោយសារក្រុមការងារច្រើន បាទ អញ្ចឹងបាច់ភ័យទេយើងដើរជាមួយគ្នាយើងជួយពេលដែលបងឯងចេញកម្លាំងពលកម្មនៃការដើរនេះគឺខ្ញុំសប្បាយចិត្តទៅហើយបាទមានមោទនភាពទៅហើយដែលបានរួមដំណើរជាមួយគ្នា បាទ អញ្ចឹងគឺដូចនេះមកបងគាត់មិនដែលចេះចង់បានទេសំខាន់ឲ្យបានជួយទៅកាន់វីរៈកងទ័ពនិងកីឡាករបដាឬក្លឹប បាទ អញ្ចឹងម៉ែបងណាហើយមិនបាច់ភ័យថាអូការជួយតាមរយៈគាត់គឺមានការកັບកេងការអីណូបងណាមកកាក់មួយសេនគាត់មិនប៉ះផង មិនយកទេ បាទមិនយកទេ បាទ បាទ ត បី តបពេលខ្លះកីឡាករឯងខ្ញុំរក បាទ រៃអង្គាសបានអញ្ចឹងយកទៅឲ្យគាត់ បាទ ខាងបងខ្ញុំជូនថ្លៃកាហ្វេ បាទបាទ ជូនថាមិនបាច់ទេបងអើយឲ្យតែបានដល់បងទៅ បាទបាទ ខ្ញុំសប្បាយចិត្តហើយហើយ បាទ ដូចបងសុកសវណ្ណហ្នឹងគាត់ថា បាទ ហ្នឹងចាំខ្ញុំជូនថ្លៃកាហ្វេហើយខ្ញុំថាមិនបាច់ទេបាទ53ពេលខ្ញុំ បាទ មានហើយអញ្ចឹងបង មានហើយ ខ្ញុំច បាទ ប់បាទ អញ្ចឹងគឺ មានតែប៉ុណ្្នឹងពុកម៉ែបងប្អូនណាសូមជួយ share បន្តដើម្បីលើកទឹកចិត្តគាត់ហើយសង្ឃឹមថាបងបាទសុកសវណ្ណ បាទ បាទបន្តដំណើរទៅការពារព្រំដែនការពារពីចោលឆ្លៀនពេលហ្នឹងគឺសុខសុវត្ថិភាពនិងយកជ័យជំនះ បាទ ជូនជាតិ បាទ ជូនប្រជាពលរដ្ឋ បាទ បាទហើយពុកម៉ែបងប្អូនណាដើម្បីពុកម៉ែបងប្អូនអាចដេកបានសុខស្រួលបានគឺប្រកាសហ្នឹងហើយដែលលះបង់អញ្ចឹងអាចជួយបានពុកម៉ែបងប្អូនជួយចោះបាទតិចតួចក្តីពុកម៉ែបងប្អូនណាអានទឹកទឹកចិត្តរបស់យើងធំធេងណាស់នៃការជួយដែលគាត់កំពុងតែពិបាក បាទបាទបាទ ប៉ុន្តែបើយើងជួយអ្នកដែលមានហើយគឺអត់មានតម្លៃទេ បាទ អត់មានតម្លៃទេ ព្រោះគេមាន បាទបាទ បាទ ដូចខ្ញុំពុកម៉ែបងប្អូនឃើញមួយបងស្តង់ដែរកន្លែងណាប្រមាគឺមានពួកខ្ញុំហើយ មិនល្បីក៏ទៅដែរ បាទអត់ខ្វល់ទេគឺសំខាន់គឺជួយពិត បាទ បាទជួយពិត យើងចង់ទៅពិតយើងធ្វើពិតមិន បាទ ថាកន្លែងនោះល្បីមិនល្បីទេ បាទបាទ យើងយកបេះដូងទៅធ្វើខ្ញុំ បាទ ស្រឡាញ់បងត្រង់ហ្នឹងតែ បាទបាទ អ្នកឯងមិនល្បីក៏ដោយអ្នកឯងល្បីក៏ដោយ បាទ ជួបការលំបាកគឺយើងអាចជួយបានយើង បាទបាទ បាទអរ ចឹង គុណណាស់ អរគុណសូមជម្រាបលាពុកម៉ែបងប្អូនណាបាទ បាទអរគុណ